លោកគ្រូធ្លាប់ធ្វើងាំងៅហ៎ចាស់ខ្ញុំធ្លាប់លោកគ្រូចាស់អ្នកគ្រូនៅពេលអ្នកគ្រូធ្វើម្ហូបសម្លងាំងៅហ្នឹងតើអ្នកគ្រូសង្កេតឃើញមានប្រេងឯណែតនៅខាងលើហ៎ចាស់ខ្ញុំសង្កេតឃើញពេលដែលយើងស្លហើយគឺមានប្រេងហ្នឹងគឺតែនៅលើផ្ទៃរបស់សម្លហ្នឹងតែម្ដងចាស់អ្នកគ្រូមានគិតថាហេតុអ្វីបានជាប្រេងហ្នឹងវាអណ្ដែតនៅលើសម្លឯចាស់ខ្ញុំគិតថាប្រេងវាអណ្ដែតលើសម្លដោយសារយើងប្រើបរិមាណប្រេងតិចហើយនឹងទឹកច្រើនដូច្នេះហើយបានជាប្រេងវាតែនៅផ្នែកខាងលើអញ្ចឹងដោយសារអ្នកគ្រូគិតថាប្រេងហ្នឹងតិចជាងទឹកបានធ្វើឲ្យប្រេងហ្នឹងអណ្ដែតនៅលើទីទឹកហ្នឹងចាចាអ្នកគ្រូគិតអញ្ចឹងក៏រៀងសមហេតុសមផលយ៉ាងដែរប៉ុន្តែនៅពេលនេះខ្ញុំចង់យកពិសោធន៍មួយមកបង្ហាញអ្នកគ្រូវិញណាបងកុំឲ្យអ្នកគ្រូមានកំណត់ភ័ន្តច្រឡំថាមកពីប្រេងហ្នឹងមានបរិមាណតិចជាងទឹកហើយទឹកហ្នឹងច្រើនបានធ្វើឲ្យប្រេងហ្នឹងដែកនៅលើផ្ទៃទឹកអញ្ចឹងនៅពេលហ្នឹងខ្ញុំយកកៅពីនេះឲ្យអ្នកគ្រូធ្វើវិសោធន៍ដើម្បីកុំឲ្យអ្នកគ្រូយល់ច្រឡំថាមានបរិមាណខុសគ្នាចាបាទអញ្ចឹងអ្នកគ្រូយកអង្គធាតុទាំងពីរហ្នឹងចាក់ចូលទៅក្នុងកៅទាំងពីរដែលមានបរិមាណប៉ុនគ្នាប៉ុន្តែនៅក្នុងហ្នឹងអ្នកគ្រូលាយលាក់ពណ៌បន្តិចទៅទៅក្នុងទឹកហ្នឹងដើម្បីឲ្យយើងឃើញពណ៌ហ្នឹងវាល្អណាប៉ុន្តែនៅពេលដែលអ្នកគ្រូចាក់ទឹកឲ្យនឹងប្រេងឆាទៅក្នុងកៅទាំងពីរពេញដូចគ្នាហ្នឹងអ្នកគ្រូយកស្លឹកកាតនេះគ្របលើមាត់កៅទឹកហើយអ្នកគ្រូលើកកៅទឹកហ្នឹងកាប់វាមកវិញហើយយកអាកៅទឹកហ្នឹងទៅដាក់លើមាត់កៅដែលមានប្រេងឆាហ្នឹងចា៎ហើយក្រោយមកខ្ញុំនឹងដកអាស្លឹកកាតហ្នឹងដែលអ្នកគ្រូដាក់អញ្ចឹងហើយខ្ញុំដកស្លឹកកាតហ្នឹងចេញពីកៅទាំងពីរហ្នឹងចាអញ្ចឹងខ្ញុំចង់សួរអ្នកគ្រូថាបើសិនជាយើងធ្វើពិសោធន៍ហ្នឹងហើយហើយអ្នកគ្រូចាក់ប្រេងពេញហើយនឹងទឹកពេញដូចដែលខ្ញុំបាននិយាយហ្នឹងហើយខ្ញុំដកស្លឹកកាតចេញហ្នឹងតើអ្នកគ្រូនឹងសង្កេតឃើញអ្វីកើតឡើងអឺខ្ញុំគិតថាអត់មានអីប្រែប្រួលព្រោះលើកនេះគឺយើងប្រើបរិមាណរបស់វាគឺស្មើគ្នាអញ្ចឹងនៅពេលដែលលោកដាក់ទឹកនៅផ្នែកខាងលើនៅពេលដែលយើងដកកាតនឹងចេញគឺទឹកនៅតែផ្នែកខាងលើដដែលហើយប្រេងនៅខាងក្រោមដដែលអត់មានអីប្រែប្រួលអត់មានអីប្រែប្រួលទេអញ្ចឹងយើងធ្វើវិសោធន៍សាមមើលណាបាទអញ្ចឹងលោកចាក់អាចចាក់ទឹកចូលទៅក្នុងកែវចាក់ឲ្យពេញស្មើមាត់កែវហ្មងចា៎ទៀតលេខតែបន្តិចបានហើយបាទThank you.
ចឹងពួកខ្ញុំចាប់ដើមហូតតាមចឹងបាទអូបន្ទាប់ពីពិសោធន៍ទៅខ្ញុំឃើញថាមុនដំបូងខ្ញុំគិតថាវាមាននេះប្រែប្រួលប៉ុន្តែឥឡូវហ្នឹងគឺប្រែប្រួលគឺប្រេងឆាហ្នឹងគឺស្ថិតនៅផ្នែកខាងលើរបស់នៃកៅវិញចំណែកឯទឹកហ្នឹងគឺវាធ្លាក់ចុះទៅក្រោមវិញហេតុអីទៅគ្រូបាទអញ្ចឹងអ្នកគ្រូគិតពីដំបូងថាប្រេងដែលណែនៅលើទីសំឡដែលសារប្រេងហ្នឹងមានបរិមាណតិចប៉ុន្តែនៅពេលនេះប្រេងហើយនឹងទឹកមានបរិមាណស្មើគ្នាចា៎អញ្ចឹងនៅក្នុងហ្នឹងយើងឃើញថាទឹកហើយនឹងប្រេងហ្នឹងគឺជាសមាសធាតុពីរខុសគ្នាបាទអញ្ចឹងយើងថាទឹកជាសមាសធាតុប៉ូឡេហើយប្រេងជាសមាសធាតុមិនប៉ូឡេចា៎អញ្ចឹងហើយពីរហ្នឹងមិនអាចលាយចូលគ្នាបានទេចា៎ហើយមួយវិញទៀតដោយសារប្រេងហើយនឹងទឹកមានដង់ស៊ីតេខុសគ្នាចា៎ហើយវិញបានជាប្រេងហ្នឹងវាណែនមកខាងលើដោយសារប្រេងហ្នឹងមានដង់ស៊ីតេតូចជាងទឹកបានធ្វើឲ្យប្រេងហ្នឹងវាណែនឡើងមកលើចា៎ឥឡូវហ្នឹងខ្ញុំយល់ហើយចឹងគ្រូបាទចឹងហើយបាននៅក្នុងហ្នឹងយើងឃើញថាបើសិនជាយើងធ្វើឲ្យប្រេងហ្នឹងកំពុបលើផ្ទៃសមុទ្រវិញតើអ្នកគ្រូគិតថានឹងមានអ្វីកើតឡើងទៅលើសត្វដែលរស់នៅដូចជាសត្វស្លាបហើយនឹងត្រីដែលរស់នៅក្នុងសមុទ្រហ្នឹង